ហ្នឹងណាខ្ញុំលេងនៅកន្លែងកន្លែងចលាក្លោកប្រភេទគេធ្វើចង្ក្រានច្រើនណាស់ណា ជិះកាត់ហ្នឹងឲ្យចូលទៅថតរូបមេថតរូបលេងមែនអត់ បាននឹងបាន ហើយនៅក្នុងសាលាស្រុកហ្នឹងមានគេរៀបចំអីខ្លះ គេរៀបចំកន្លែងកន្លែងគេកន្លែងគេធ្វើចង្ក្រាន ចាឡុននាំបងប្អូនទៅចូលលេងក្នុងហ្នឹងបានអត់ បានបងប្អូនថ្ងៃហ្នឹងណាគេចង់ទងជីកន្លែងនេះហើយក្អាតទៅណាទងជាតិទងទងជាតិតាំងអស់នេះគេធ្វើគេធ្វើពីចង្ក្រានតាំងច្រើនថ្ងៃហ្នឹងណាកន្លែងគេធ្វើចង្ក្រាននេះមានគេមានដាក់លូកបេះដូងទៅហើយគេមានគេមានមួកគេមានកាកាយកមនេះអីវិញហ្នឹងឡើងច្រើនតែឲ្យមានចេកមានដូងមានខ្នោចតផៃមានដើមអំពៅចេកខ្វាយតផៃអាហ្នឹងតផៃនេះចង់អានេះចង់នេះទៀត អាតអត់ អាតបងប្អូននេះតផៃគេគេមានដាក់ត្រីចុកអានេះគេមាននេះធូងគេដាក់ត្រីចូល គេមានអាទិគោទៀត អាទិគោហ្នឹងកង់អាទិគោ ហ្នឹងហើយហើយបងប្អូនអឺបងប្អូនជិះកាត់ហ្នឹងអាចចូលមកថតរូបលេខបាន បាន ថតរូបស្អាតស្អាតណា បាទ បាយបាយបងប្អូនមួយ បាយបាយ។